បារាជ័យហើយជំនួបសម្ងាត់របស់លោកដូណាល់ត្រាំលើបញ្ហាអ៊ីរ៉ង់គឺគ្មានលទ្ធផលច្បាស់លាស់នោះទេភពលោកកំពុងអត់មើលជំនួបសម្ងាត់នឹងបន្តមួយរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំជាមួយនឹងមន្ត្រីជាន់ខ្ពស់នៅក្នុងបន្ទប់គ្រប់គ្រងស្ថានភាពឬ Situation Room កាលពីថ្ងៃសុក្រទី29ខែឧសភាបានបញ្ចប់ទៅហើយក៏ប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺការប្រជុំដ៏តានតឹងនេះគ្មានលទ្ធផលច្បាស់លាស់សោះថាតើ Washington នឹងចាត់វិធានការបែបណាបន្ទាប់ទៅលើប្រទេសអ៊ីរ៉ង់យោងតាមរបាយការណ៍ BBC បើទោះជាកិច្ចប្រជុំមិនទទួលបានផ្លែផ្កាប៉ុន្តែភ្លាមៗក្រោយពេលចប់កិច្ចប្រជុំលោកដូណាល់ត្រាំបានបង្ហោះសារព្រមានចំទៅកាន់ទីក្រុងតេហេរ៉ង់លើបណ្ដាញសង្គម True Social នៅលើលក្ខខណ្ឌដាច់ខាតចំនួន3គឺទី1អ៊ីរ៉ង់ដាច់ខាតមិនត្រូវផលិតអាវុធឬគ្រាប់បែកនុយក្លេអ៊ែរឡើយទី2ត្រូវបើកច្រកសមុទ្រហោមកភ្លាមដោយគ្មានការទារលុយពន្ធលើកប៉ាល់ដឹកជញ្ជូននិងទី3ត្រូវតែកុំទេចចោលរាល់គ្រាប់មីនក្នុងទឹកទាំងអស់នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន BBC